បាទថ្ងៃនេះជិះ CD មក update បាទបច្ចុប្បន្នភាពជូនបងប្អូនទស្សនិកជនឲ្យបានជ្រាបបាទអឺមណ្ឌលសុខភាពមណ្ឌលសុខភាពនៅវត្តអឺទីមាសបាទគុំភូមិទីមាសគុំព្រៃផ្ដៅស្រុកព្រៃក្បាស់ខេត្តតាកែវនេះវត្តញីមាសណាបាទបាទចឹងឥឡូវហ្នឹងដូចជាហើយនោះមណ្ឌលសុខភាពដាក់សិនជាដាក់អីទៀតនោះបាទមានផ្លូវចដើឡើងសម្រាប់ជនពិការសម្រាប់ជិះម៉ូតូជិះអីឡើងបានណាបាទហើយមានលបងពាត់មានអីល្អអញ្ចឹងនេះមើលទៅស្អាតល្អមានលបងមានអីត្រឹមត្រូវបាទចតឡានចតនៅខាងក្នុងជាមន្ទីរពេទ្យមួយដល់ល្អចាំបាច់សម្រាប់ប្រជាពលរដ្ឋខ្មែរយើងបាទ បាទថតដល់មុខតែម្ដងមណ្ឌលសុខភាពព្រៃផ្ដៅណាព្រៃផ្ដៅ Health Center បាទដើមព្រីងព្រីងហើយច្រើននេះព្រីងព្រីងបាទនេះហើយបាត់ចឹងមានផ្លូវព័ទ្ធជុំវិញច្រើនល្អបាទហើយហើយយើងមកពីផ្លូវកស៊ូមកបាទផ្លូវកស៊ូនៅខាងនោះបាទចុះពីផ្លូវជាតិលេខ2មកមកភ្នំសូមកសៃវ៉ាទៅព្រៃលវាទៅអីចឹងទៅយើងអត់បត់ទេយើងបត់មកណាអត់ឃើញមករកសុខភាពព្រៃបដៅបាទណាឃើញទេបាទអឺលោកសុខភាពល្អចាំបាច់សម្រាប់ប្រជាពលរដ្ឋខ្លាំងមែនតើបាទចឹងមានផ្លូវព័ទ្ធជុំវិញល្អមែនតើនេះដីរបស់វត្តកាលមុនហើយជាដីស្រែអញ្ចឹងណាចាក់ដីចាក់អីបាទចឹងលើតិចទៀតបាន operate ដែរបាទនេះថាចាប់តាមប្រតិបត្តិការដាក់ឧបករណ៍គ្រឿងបរិក្ខារពេទ្យអញ្ចឹងទៅបាទនឹងក្រុមគ្រូប្រែអញ្ចឹងទៅគាត់មកនឹងបាទដីក៏ធំជាងចឹងសូមអរគុណ